ដោយឡែកអនុប្រធានក្រុមប្រឹក្សាសហព័ន្ធនៃចាស់សភាសហព័ន្ធនៃសហព័ន្ធរុស្ស៊ីបានវាយតម្លៃខ្ពស់ចំពោះកម្ពុជាដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43បានយ៉ាងល្អអនុប្រធានក្រុមប្រឹក្សាសហព័ន្ធនៃសភាសហព័ន្ធនៃសហព័ន្ធរុស្ស៊ីកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះប្រទេសកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43និងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធបានជោគជ័យយ៉ាងល្អការវាយតម្លៃនេះនៅក្នុងឱកាសដែលចាស់ឯកឧត្តមគតិសង្គហបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភាកម្ពុជានាព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022បានជួបពិភាក្សាការងារជាមួយនឹងចាស់ទ្វេភាគីជាមួយនឹងឯកឧត្តមកូស្តេនតិចកូសាឆៅអនុប្រធានក្រុមប្រឹក្សាសហព័ន្ធនៃសភាសហព័ន្ធនៃសហព័ន្ធរុស្ស៊ីដែលបានដឹកនាំគណៈប្រតិភូអញ្ជើញមកចូលរួមមហាសន្និបាតអន្តរសភាអាស៊ានលើកទី43នៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបញ្ជាក់ថាប្រទេសរុស្ស៊ីនិងប្រទេសកម្ពុជាមានទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការតាំងពីយូរលង់ណាស់មកហើយប្រទេសរុស្ស៊ីបានចាត់ទុកប្រទេសកម្ពុជាជាដៃគូប្រកបដោយទំនុកចិត្តឯកឧត្តមបានវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលនានាការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដ៏ឆាប់រហ័សរបស់ប្រទេសកម្ពុជាឯកឧត្តមបានអះអាងថាប្រទេសរុស្ស៊ីត្រៀមបញ្ជូនអ្នកសង្កេតការណ៍បោះឆ្នោតមកប្រទេសកម្ពុជានៅឆ្នាំ2023ខាងមុខនេះឯកឧត្តមអនុប្រធានក្រុមប្រឹក្សាសហព័ន្ធបានស្នើដល់រដ្ឋាភិបាលនៃសភានៃប្រទេសទាំងពីរត្រូវយកចិត្តទុកដាក់ឲ្យកាន់តែខ្លាំងក្លាថែមទៀតដល់ការអភិវឌ្ឍទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចនិងការអភិវឌ្ឍធនធានមនុស្សក្រៅពីនេះប្រទេសទាំងពីរគួរតែអនុវត្តឲ្យកាន់តែស៊ីជម្រៅនៅក្នុងក្របខ័ណ្ឌគណៈកម្មការសេដ្ឋកិច្ចពាណិជ្ជកម្មវិជាជីវៈនិងបច្ចេកទេសជាមិនតែប៉ុណ្ណោះក៏បានស្នើសុំឲ្យក្រុមមិត្តភាពសភានៃប្រទេសទាំងពីរបន្តពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការថែមទៀតហើយនៅក្នុងនោះផងដែរក្រុមមិត្តភាពនៃប្រទេសទាំងពីរអាចនឹងរៀបចំឲ្យមានកិច្ចប្រជុំរវាងប្រធានសភានៃប្រទេសទាំងពីរជាទាំងនៅប្រទេសរុស្ស៊ីនិងប្រទេសកម្ពុជានឹងបានស្នើឲ្យបង្កើតនៅកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធថែមទៀតរវាងអៃប៉ាជាមួយនឹងសភានៃបណ្ដារដ្ឋចំនួន9រដ្ឋដែលជាអតីតសហភាពសូវៀតឯកឧត្តមគតិសង្គហបណ្ឌិតទេពងួនបានសម្ដែងក្តីរីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមនិងគណៈប្រតិភូដែលបានអញ្ជើញចូលរួមមហាសន្និបាតអន្តរសភាអាស៊ានលើកទី43និងគ្រប់គ្រងទូតនីតិរបស់សភាកម្ពុជានិងជាប្រធានមហាសន្និបាតអន្តរសភាអាស៊ានលើកទី43និងធ្វើឲ្យមហាសន្និបាតអន្តរសភាអាស៊ានលើកទី43បាននឹងកំពុងប្រព្រឹត្តទៅក្រៅបរិយាកាសមិត្តភាពសហប្រតិបត្តិការនិងស្មារតីស្ថាបនាវត្តមានរបស់គណៈប្រតិភូនាពេលនេះពិតជាបានចូលរួមចំណែកដល់ការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អដែលមានជាយូរលង់ណាស់មកហើយរវាងប្រធានអធិស័យគឺរវាងប្រទេសសហភាពនិងប្រជាជនទាំងពីរផងដែរ។